បាទសួស្តីបងប្អូនគ្នាស្វាគមន៍មកថ្មីមកកានឆាណែលសមាគមយូកាម្ជាវីដេអូនេះខ្ញុំបង្ហាញបងប្អូនពីប៉ុណ្ណឹងការ install កម្មវិធីដើម្បីធ្វើការកាត់តតាមទូរស័ព្ទដៃអញ្ចឹងខ្ញុំណែនាំកម្មវិធីមួយបងប្អូននេះសូមចុចមកកម្មអេបស្តឬក៏ផ្លេស្តរបស់បងប្អូននរគ្នាបាទបន្តទៀតបងប្អូនវិថា CapCut បាទ C U T កម្មវិធីនេះគឺការ install ហ្នឹងគឺងាយទេបងប្អូនហើយក៏យើងប្រើមិនមានការជាប់ logo អីដែរ បាទយើង install ចូលទូរស័ព្ទដៃបងប្អូនទាំងអស់គ្នាជំនួនសិនហើយកម្មវិធីនេះគឺងាយស្រួលសម្រាប់មោននេះធ្វើការកាត់តមិនទេដោយយើងធ្វើការកាត់វីដេអូទៅជាសតឬក៏ Time Speed ឬក៏យើងអឺមានថាផ្គុំវីដេអូយើងថតខ្លីៗមកបងប្អូនផ្គុំទៅជាវីដេអូវែងមួយវិញបាទអញ្ចឹងស្រួលមែនតសម្រាប់បងប្អូនទាំងនេះដែល អប្រើតាមទូរស័ព្ទដៃកុំព្យូទ័រក៏យើងមាន cap card សម្រាប់កុំព្យូទ័រដែរតែនេះគឺខ្ញុំបង្ហាញបងប្អូននេះពាក់ព័ន្ធនឹងទូរស័ព្ទដៃអញ្ចឹងនៅពេលដែលយើង install មកគឺប៉ុណ្ណឹងគឺរួចរាល់តែម្ដងបាទបាទរងចាំបន្តិចសិនបងប្អូនអូខេអញ្ចឹងយើងរងចាំបន្តិចពាក់ព័ន្ធនឹងការ install គឺខ្ញុំថតនេះអត់មានកាត់តទេបងប្អូនសូមរងចាំបងប្អូននេះចង់លឿនបងប្អូនឲ្យសារតិចតើបាទសារវីដេអូនឹងបន្តិច អតែមានរបស់ CapCut គឺងាយសម្រាប់អ្នកដែរມັນចេះកាត់តគឺយើងអាចកុំវីដេអូដែលយើងថតខ្លីៗឬក៏យើងអាចតម្រឹមមានតិចតួចកាត់ក្បាលកាត់តួយកាត់កដាក៏បានសេចិត្តយើងបាទងាយមែនតែនហើយវាស៊ីスペសទួចទេទូរស័ព្ទម៉ូមៗយកអាចរាន់រួចហើយបែបពណ៌ក្នុង CapCut ហ្នឹងកុំព្យូទ័រក៏អញ្ចឹងដែរបាទកុំព្យូទ័រឥឡូវគេអាប់ដេតវាឲ្យយើងអាប់ក្រេដទៅតែវាស្មោលជាមួយនឹង CPU យើងដែរ ប ka ាទអញ្ចឹងបងប្អូននេះដែលរៀនដំបងដំបងបងប្អូនអាចប្រើ CapCut បាន CapCut នេះវាមានការកាត់ background វាអាចធ្វើ effect ផ្សេងផ្សេងបានច្រើននៅពេលដែលបងប្អូនចេះតែសម្រាប់មេរៀនដំបងដំបងខ្ញុំគន់តែបងប្អូននេះស្គាល់ពីរបៀបកាត់តរបៀប trim កាត់កដាកាត់កបាកាត់កតុយនិងបំបត្តិ logo បាទអញ្ចឹងកន្លែងនេះការ install នេះវាអាស្រ័យទៅលើ internet បងប្អូននេះលឿនឬក៏យឺតដែរ ហ្នឹងពឹងលើអ៊ីនធឺណិតដែរពេលនៅពេលដែលយើង install ហើយយើងប្រើយើងអត់ពឹងអ៊ីនធឺណិតទេបាទតែអា fake មួយចំនួនគឺយើងត្រូវការ register register នេះយើងបងប្រចាំខែ6ខែអឺ1ខែឬក៏1ឆ្នាំបងប្អូនណាតែបើយើងអត់លុយទេយើងប្រើអា fake free free ទៅគឺយើងកុំយកអា fake របស់ Pro Pro វាថាយើងបងលុយគេ subscribe subscribe លើ community ហ្នឹងតែយើងអាចប្រើអា fake ផ្ល ্লাই ផ្ល ্লাই បាន បាទតែបើយើងធម្មតាធម្មតាយើងអាចប្រើបានហើយបាទហើយការ pkgom video យើងមិនត្រូវការ upload ច្រើននេះបងប្អូនគ្រាន់តែកាត់ pkgom កាត់ pkgom គឺអូខេអាច upload video បាននៅលើ YouTube បានហើយអូខេឥឡូវខ្ញុំសុំ scope បន្តិចឲ្យវីដេអូវិញអូខេឥឡូវហើយឲ្យបាច់ scope ទេបាទបងប្អូនអូនខ្ញុំព្យាយាមចឹងបើសិនខ្ញុំបងប្អូនគិតថាយូសុំសុំសុំអឺសាសាតិចណាបងប្អូនយើងបាទអរគុណ តោ e <faxan> ះហើយយើងចូលមកដល់កម្មវិធីនេះថ្មីសម្រាប់បងប្អូននាងទាំងអស់គ្នាតែម្ដងបាទទាំងអ្នកថ្មីនិងអ្នកចាស់ដូចគ្នាពេលដល់ប្រើកម្មវិធី CapCut ហ្នឹងគឺវាចេញមកអញ្ចឹងបាទចុច Skip វាចាស់ខាងលើនេះមកបាទអូខេអញ្ចឹងគឺវាមាន Animation មាន Fly Fly មាន AI Background តិចយឺមឯងអញ្ចឹងណាបងប្អូនអញ្ចឹងអ வை ដល់បងប្អូនទៅធ្វើជួយចុច Add New បាទឥឡូវនៅក្នុងទូរស័ព្ទដៃយើងយើងត្រូវឲ្យវាអាចជាមួយរូបភាពជាមួយវីដេអូ បាទបន្តមក Tiếp បងប្អូននេះសូមយកវីដេអូចូលឥឡូវគឺខ្ញុំមានវីដេអូខ្លាញ់ៗនេះអញ្ចឹងខ្ញុំធ្វើការផ្គុំវីដេអូទាំងអស់នេះចូលបាទអានេះវីដេអូផ្គុំ3និង4 1 2 3 4អញ្ចឹងខ្ញុំ add ចូលព្រោះខ្ញុំថតសឹកកលើទាំងអស់ត្រូវអត់អញ្ចឹងខ្ញុំថត add ចូលទាំងអស់បាទអញ្ចឹងវាធ្វើការ compress file យើងវាឲ្យរៀងតូចអញ្ចឹងនឹងតិចបាទតែបើសិនជាបងប្អូនគ្នាប្រាយូយូទៅលេង compress ឲ្យបាទបើសិនវា compress ត្រូវរងចាំវាបងប្អូនខ្លះក៏ប្រាទៅវាអាចសូវ support ជាមួយទូរស័ព្ទដៃយើង ក៏វាត្រូវការ compress ជាងដែរជួនក៏អោវាត្រូវការពងរួមទំហំវីដេអូយើងឲ្យទៅទូចបន្តិចដើម្បីធ្វើឲ្យទូរស័ព្ទដៃយើងវាដាលវិញ smooth នេះបងប្អូនឃើញទេបាទអញ្ចឹងវីដេអូទី1ទី2ទី3ហើយនឹងទី4អញ្ចឹងកន្លែងខាងក្រៅនេះគឺជា logo របស់ CapCut ហើយយើងអត់លុបទេវាចេញ logo អញ្ចឹងដល់ពេលយើង render job បាទពាក្យថាបច្ចេកទេសគឺ render ហ្នឹងគឺបងកុំវីដេអូឲ្យចេញជាវីដេអូមួយអញ្ចឹងកន្លែងនេះគឺចុចកន្លែងនេះមក បាទចុះលូវវិញបងប្អូននេះចុះ delay នេះ delay ណាបងប្អូនយើងបាទ delay បាទនេះគឺជាការបង្ហាញហ្វឹកគេជា trim speed ឬក៏ reverse អញ្ចឹងបងប្អូននេះបាទហើយនេះយើងអាចដាក់អា fix បានបងប្អូននេះបាទនេះត្រូវការ internet connection ដើម្បីយកអា fix បាទតែខ្ញុំអត់ដាក់អា fix ច្រើននេះបាទនេះត្រូវការ connection បាទ transaction បាទមាន feature អាច fix for VPN នេះ adjust ទំហំពន្លឺនេះអា fix បាទ fix video របស់ការ internet connection អូខេឥឡូវយើងអត់ប្រើទៅព្រោះយើងប្រើ free ពេលខ្លះវាចេញពេលខ្លះវាអត់ហ្នឹងទៅអូខេអ្វីដែលបងប្អូនត្រូវធ្វើគឺកន្លែងនេះកុំតែប៉ុណ្្នឹងមកអានេះយើងបន្ថែម adapter ก็បានដែរបងប្អូននេះចង់កាត់ត្រូវអត់បាទតម្រុំក៏តូចបន្តិចក៏បានដែរឧទាហរណ៍នេះចង់កាត់កតូចបន្តិចនេះក៏បានបន្តិចក៏បានដែរណាក៏បាននេះចុចលឿនវាមកនេះឲ្យទាញវានេះបាទទាញវាយើងប្រើដៃទាញក៏បានខ្ញុំប្រើបិចបរហានេះ បៀបប្រើទាញអញ្ចឹងមកវាដៃយាយហើយនទីវាទៅតាមម្លងដែរបាទតោះនេះបងប្អូនយើងហើយបើចង់លើកវាពីមុខទៅក្រោយចាក់ជាប់ហើយទាញវាមកមុខមកបាទដៃយើងបើមានដាក់បើមានប្រើដៃយើងចាក់ចេះចាក់ជាប់ហើយទាញមកមុខចេះបាទមួយ2 3 4អញ្ចឹងណាកន្លោះមកអញ្ចឹងវាចេញមកមាននៅមកអញ្ចឹងហើយអូខេបងប្អូនយើងហើយក៏យើងអាចទៅស َيْ អសបានដែរយើងឃ្លីកមួយមកនេះ អសអសតែតាបងគឺខ្ញុំអត់តន់បង្ហាញទេបងប្អូនអ្នករាវខ្លួនឯងហ្នឹងក៏បានអូខេមានអសយើងអាចចង់អសផ្សេងអសនេះបាទអសអូតូខេប شن ឬក៏យើងអេតតិចនេះគេឲ្យសេះបាទ color ហើយយើងអាចប្រេកបាទ done អូខេ បាទអសអញ្ចឹងរៀនប្រើតិចតិចបងប្អូននេះបាទរៀនប្រើហើយជាមួយ style អសជាមួយ style អសដែរបាទវាច្រើនេះបងប្អូនឃើញរើសតាមហ្នឹងហើយរាវអាហ្នឹងក៏ថារាវហ៎ style អសបាទ animation អសនេះវាអត់ឲ្យនិយាយទៅគឺកាលណាវាអឲ្យយើងអាចប្រើបានដែរអត់អឲ្យទេវាអត់ប្រើបានទេបាទអានេះ sticker select duplicate duplicate ហ្នឹងគឺអានេះអា fight អសមានអត់អត់ឲ្យប្រើបាទ color ហ្នឹងនេះនេះសិនដូអានេះ background ហើយ background ចេះណັ້ນអញ្ចឹងមកនេះដែរ install ទៅប្រើបានគឺយើងអាចប្រើបានប៉ុន្តែបងប្អូនគាត់ឃើញហ៎អស្ចារពេលប៉នេះដាច់បងប្អូនចង់បានវិញនៅនឹងបងប្អូនទីអញ្ចេះអញ្ចឹង color ហ្នឹងវានៅតែមកលោហោចឹងទៅបាទទីមកដល់ចង់គឺវានឹងចង់កុំអោយលឺបងប្អូនណាទីកុំអោយលឺបាទពេលលឺទៅវានឹង render ដល់លឺហ្នឹងដែរនេះអាចរឹសលឺចេះហ៎ If we render មកខ្មៅសុបទាំងឡងខ្មៅអត់អីវាឃើញចឹងណាបាទអូខេបន្តមកទៀតបងប្អូនឃើញធ្វើការ render ទៅបាទនេះទំហំអសុខវីដេអូបងប្អូននេះបើទូរស័ព្ទងតូចដល់សុំ1080បើសិនជា specs តូចបងប្អូនខ្លះក៏មានតែ32 GB ឬក៏128 GB ចឹងវាឆាប់ពេញហើយបងប្អូនបងប្អូននេះចង់បានច្បាស់គឺសុំយក1080បាទហើយ frame យកតែ30 frame បានហើយកុំឲ្យវាធ្ងន់ទូរស័ព្ទពេក តែกําลังវា CPU ទូរស័ព្ទវាខ្លាំងអញ្ចឹងវាខាប់ក្ដៅទូរស័ព្ទបងប្អូននេះបាទអូខេឬក៏50ចេះក៏បានដែរបើសិនជាខ្លាំងទូរស័ព្ទបងប្អូនទំនើបដែរណាបាទតែសម្រាប់ខ្ញុំយកតែប៉ុណ្នេះក៏បានដែរបាទឬក៏720ក៏បានដែរដបងដបងណាពេលបងប្អូនរបស់នេះស្ទតទៅចាំវីដេអូយើងល្អល្អចាំយើងដាក់នេះវីដេអូមិនស្អាតល្អយើងដាក់ប៉ុណ្នេះក៏បានដែរបាទប៉ុណ្្នឹងក៏ HD ដែរ720ហីតែបងប្អូនអូននេះវីដេអូល្អសូមដាក់1080 50 frame បាទ ទូសំឡងមុំដែរសុំដាក់120និង30 frame អូខេបាទប៉ុណ្ណឹងអូខេហើយច្បាស់ហើយតែបងប្អូននេះទំនើបបាទសុំដាក់1080ហើយ50 frame តែម្ដងហើយធ្វើការ export តោះនេះបងប្អូនយើងបាទ1080និង120បើសិនជាវីដេអូសុំទោសទូរស័ព្ទទំនើបវាលះហូតដល់ 4K បងប្អូនណាអា capcan នឹងលះដល់ 4K អាស្អីលើទូរស័ព្ទបងប្អូនអនអត់គ្នាដែរ របស់ 4K ហ្នឹងហាប់ខាន់ហ្នឹងមិនដែលទូរស័ព្ទនេះ Note 9នេះត្រឹមតែ700 10 80ទេ HD ហ្នឹង HD គម្រិត HD ហ្នឹងបាទសូម render បាទអញ្ចឹងវាធ្វើការ e-sport ទូរស័ព្ទបងក្នុងទូរស័ព្ទបងប្អូនទាំងអស់គ្នាអូខេប៉ណ្ណឹងចប់បានវីដេអូមួយហើយអញ្ចឹងបងប្អូនអូននេះនឹងបានវីដេអូមួយនៅក្នុង gallery របស់យើងនេះវីដេអូយើងមិញ បាទ alo មកហើយបងប្អូន play បានហើយឃើញទេអញ្ចឹងវីដេអូនេះវា pkgm គ្នាបន្តិចៗទី pkgm ចាញ់ជាមកវីដេអូបាទបตอนនេះបងប្អូនយើងតោះឥឡូវខ្ញុំបង្ហាញ mouse នេះពាក់ព័ន្ធនឹងការធ្វើវីដេអូ prolong ទៅជា short បាទយើង add វីដេអូយើងចូលមកនេះវីដេអូហ្មងឡងនេះ13 minutes OK 1080 automatic try now បាទ add ឥឡូវយើងនឹង compress file របស់យើងពី1080តម្លាក់ចូលទៅកាន់ CapCut បាទដោយវិស័យធំពេកវិលត្រូវការ compress file បើ compress file ហ្នឹងវាធ្វើឲ្យអាតំហុំទូរស័ព្ទយើងហ្នឹងដោយសារពេលយើងថតហ្នឹងយក1080ដើម្បីវាច្បាស់អញ្ចឹងនៅពេលដែលយក CapCut វាហៀងតម្លាក់បន្តិចដើម្បីឲ្យវាធ្វើការលឿននៅក្នុង CapCut បាទបាទអញ្ចឹងខ្ញុំសុំស្កប់បន្តិចដើម្បីឲ្យវា compress ចូល បាទអរគុណច្រើនសម្រាប់ការរងចាំឥឡូវវីដេអូយើងបានដាក់ចូលឲ្យបងប្អូននេះគឺរយៈពេលវា14នាទីអញ្ចឹងខ្ញុំធ្វើឲ្យ14នាទីនេះខ្លះជាវីដេអូដល់ខ្លីមួយបាទសម្រាប់ Photoshop click លើវាហើយបងប្អូនអរគ្នាសំដា speed តែបងប្អូននេះចង់កាត់កន្លែងណាមួយអញ្ចឹងបងប្អូននេះបាទតា speed វាឲ្យចាំយើងកាត់អូខេបាទដាក់ចុចលើវាឲ្យបងប្អូននរនេះឃើញ speed ខ្លိုင်းនេះឲ្យចុចលើ speed ឲ្យបងប្អូនចុច normal បងប្អូនទាញឆ្វោមកគឺនៅសល់តែ10នាទីទេបាទ ហើយខាងក្រោយនេះត្រូវមាន logo របស់ CapCut អញ្ចឹងសូមចុច delete ហើយលុបចោលមើលឃើញទេ CapCut អញ្ចឹងចុច delete ហើយលុបចោល delete អញ្ចឹងវីដេអូនេះពី13នាទី14នាទីនឹងផ្លៃជា8វិនាទីបាទលើមន្តែនមើលនេះបាទឃើញអត់បាទ13 14នាទីនឹងខ្ល้ายទៅជា8វិនាទីទេតែប៉ុណ្្នឹងចប់นั่นគឺការផលិត long ទៅជា sort បាទបងប្អូននេះចង់កាត់អូកាត់ lain នឹងឲ្យហើយបងប្អូនចុច split ហើយអពរនេះទាញកន្លែងណាយើងចង់កាត់មកស្វីតប៉ណ្នេះមកបាទคลิกលឿវាស្វីត delete ចោល delete ណាហើយលេចលਿੰកឃើញចុចលឿវាទៅណាចុចលឿវីដេអូនោះហើយ delete បាទសូមហូតប៉ា delete នេះ delete បាទអូខេអញ្ចឹងវីដេអូហ្វាយយើងនៅសល់តែ6វិនាទីទេទៅខ្ញុំចុច play ទៅតាមបន្តហ្នឹងគឺដាច់អមែងចោលបាត់ហើយ អញ្ចឹងមកតែម្ដងអញ្ចឹងម្ដងណាអូខេហើយបងប្អូនទាំងអស់គ្នាធ្វើការ render អញ្ចឹង13វិនាទីខ្ល้ายទៅជា6វិនាទីអាសំដៅ13 14នាទីនោះខ្ល้ายទៅជា6វិនាទីគឺដូចមែនតែនបាទนั่นគឺសម្រាប់ការធ្វើลองទៅជា sort តตอนនេះបងប្អូនយើងបាទគឺការ time speed នៅក្នុងកម្មវិធី CapCut បាទអូខេបងប្អូននេះចង់ឲ្យវា តើជានទីវិញវិញសូមមេឌីត lain នឹងវិញមកនេះទាញមកវិញអញ្ចឹងវីដេអូយើងនៅសល់49វិនាទីតោះនេះបងប្អូនយើងបាទអរគុណច្រើនអញ្ចឹងមានតែប៉ុណ្្នឹងសម្រាប់បងប្អូននេះអាចរៀនសាកល្បងប្រើបានបាទប្រើទិចតិច function មួយចំនួនបើសិនជាបងប្អូនមានចម្ងល់អីអាចសួរខ្ញុំបានបន្ថែមចំពោះការថតវីដេអូផ្សេងពីទូរស័ព្ទដៃគឺវាទំហំសតស្រាប់ហើយបាទតែបងប្អូននេះចង់កែទំហំគឺខាងនេះ a sub reason នោះចុចខាងនេះមួយមក ខ្ញុំចុចលោវវាណាបងប្អូននេះខ្ញុំចុចលោវវាជាកន្លែងផ្សេងកราวពីកន្លែងអាតវើកទាំងអស់ប្រចេក ்ட் ហ្នឹងមកនេះសូមចុចហ្នឹងមកយកទំហុំ TikTok នេះរូបសញ្ញា TikTok អានេះ HD ប្តេកបាទហើយ YouTube តម្រងអានេះ Instagram អានេះ TikTok សូមយកតម្រង TikTok មកដើម្បីទំហុំវាខ្ល ਾਇ តជើទំហុំបិឆោហ្មងអញ្ចឹងពេលប៉ះ YouTube ទៅគឺវា mhum chô តែម្ដងតែបងប្អូននេះថតពីទូរស័ព្ទមកវាឆោស្រាប់ហើយចូលទៅ YouTube វាឆោហើយតែបងប្អូននេះខ្លះគាត់ចូលឡងមកធ្វើសតបាទយល់ពីយល់ថាឡងមកធ្វើសតនេះមានថាអាដេកនេះបាទប្តេកប្តេកនេះបងប្អូនពួកនេះបរិយចុចលើវាមកបងប្អូនពួកនេះបរិយនេះចុចលើវីដេអូនឹងហើយបរិយចេះបាទបងប្អូនខ្លះគាត់ប្តេកអញ្ចឹងបាទអញ្ចឹងយើងត្រូវប្រោពីប្តេកនឹងទៅជា press join របស់ TikTok វិញអាហ្នឹងបានទៅឈោអូខេបាទយើងប្រមូលមកវិញមកបាទប៉ុណ្្នេះទំហំណាបាទអត់នេះបងប្អូនយើងបាទនេះជាការកំណត់ទំហំឈោននៅលើ CapCut គឺកន្លែងហ្នឹងបាទនេះណាទំហំរបស់វាបាទ អកុសលច្រើនចឹងវីដេអូក្រោយយើងរៀនសិក្សាបន្តទៀតបើសិនជាបងប្អូននេះមានចម្ងល់ក៏ចង់ខ្ញុំបង្ហាញវីដេអូបែបប៉ុណ្ណឹង CapCut បន្តអាចខមមិនបានបើតានេះខ្ញុំបង្ហាញបងប្អូននេះបែបប៉ុណ្ណឹង Basic របស់ CapCut ហើយបើសិនចង់ដាក់ស្លែងអេឡាញនេះ Add Audio ចឹងមកអូននេះចុច Sound ហើយបងប្អូននេះសូមចូលទៅរੋ Sound នៅក្នុងទូរស័ព្ទដៃបងនេះឬសូខឌីវាយដោយសារនេះអត់មាន Play I place song យកពី audio library ណាអត់ឲ្យយកពី CapCut ផ្ទាល់ទេបាទអត់ឲ្យទេប៉ុន្តែគ្រាន់ខ្ញុំបញ្ជាក់ថានេះជាការយកភ្លេងមកដាក់ប៉ុណ្ណឹងបាទស្ងភ្លេងសូម download ពី audio របស់ library របស់ YouTube ហើយខាងនេះមកដល់ខាងនេះយើងត្រូវកាត់ video កាត់ trim ចោលបាទកាត់អាភ្លេងចោលអត់ឲ្យដល់វែងទេបាទយើង render ប៉ុណ្ណាយកប៉ុណ្ណឹងបាទអត់ឲ្យវាវាតទៀតទេណាគឺកាត់វាចោលតែម្ដងសឡេងហ្នឹងយកតែប៉ុណ្ណឹងទេ ចឹងសំខាន់គឺផ្លេកនឹងសូមយកចេញពី Audio Library របស់មុកគាត់បាទអត់ឲ្យយកពីកម្មវិធី CapCut ឬក៏ចេញពី program ឬក៏ចេញពី app ណាផ្សេងឬក៏ចេញពី website ឬក៏ចេញពី channel ណាផ្សេងទេបាទសូមចូលឆើញពី Audio Library របស់ YouTube របស់មុកគាត់បាទអរគុណច្រើនកុំឲ្យវាជាប់រយូ content បាទហើយក៏កុំឲ្យវាជាប់ copyright ដែរកាលណាជាប់ខ្ញុំនិយាយថាចុងក្រោយខ្ញុំប្រាប់ថា copyright มันសំខាន់ទេលើ YouTube បាទ តែសំខាន់នោះគឺរីយូខុន ten កាលណាយើងយក플레이គេមកអត់អត់ជាប់ copy paste ឲ្យកពិតមែនតែគឺជារបស់គេអញ្ចឹង YouTube នឹងចាប់បេសនាថាវាជារបស់គេអញ្ចឹងវាជារីយូខុន ten វាធ្ងន់ជាងអាច copy right ទៀត copy right យើងអាចរលុយបានបាទជាប់ copy right ពេលស្នើទៅជាប់ copy right វីដេអូនឹងអត់រលុយតែឆាណែលយើងតមុខអាចរលុយបានតែកាលណា YouTube ចាប់រីយូខុន ten ហ្នឹងគឺចោតយោបល់ឲ្យបាទត្រូវការលុបវីដេអូនឹងចោតកំទេចចោតធ្វើការស្នើសុំឡើងវិញនឹងហ្នឹងវាធ្ងន់ធ្ងរវិញបាទអរ